បងប្អូនឥស្លាមជាទីស្រឡាញ់យើងទាំងអស់គ្នាត្រូវដឹងគុណទៅអល់ឡោះស៊ុបហានាហ៊ូវ៉តអាឡាសុគតទៅអល់ឡោះស៊ុបហានាហ៊ូវ៉តអាឡាដែលអល់ឡោះស៊ុបហានាហ៊ូវ៉តឡាបានផ្ដល់ឱកាសឲ្យយើងទាំងអស់គ្នាជួបនៅខែរ៉ាម៉ាដានជាខែដែលអាហ្វដលជាខែដែលប្របីខែអល់ឡោះស៊ុបហានាហ៊ូវ៉តអាឡាផ្ដល់បារកាតសេចក្តីអនុស្រឡាញ់រ៉ាហ្មាត់និងការអភ័យទោសមកហ្វីរ៉ោះមកពីអល់ឡោះស៊ុបហានាហ៊ូវ៉តអាឡាខែរ៉ាម៉ាដានគឺអ្នកឥស្លាមមានភាពសប្បាយរីករាយដោយសារតែពួកគេបានអនុវត្តធ្វើនៅអ្វីដែលជាបទបញ្ជាជាកាតព្វកិច្ចជារគុណឥស្លាមហើយរាល់ការអនុវត្តធ្វើរគុណឥស្លាមគឺផ្ដល់ផលបុណ្យច្រើនទីបំផុតនៅក្នុងខែរ៉ាម៉ាដានអ្នកឥស្លាមមានភាពសប្បាយរីករាយដោយសារតែក្នុងខែរ៉ាម៉ាដានពួកគេនឹងជួបយប់លេឡាទុលកដរគឺជាយប់មួយដែលអាហ្វដលជាងប្រសើរជាង1000ខែដល់លោកសុផានហ៊ុំវត្តឡាទ្រងមានព្រះបន្ទូលថាលៃឡាទុលកុនត្រីខុយរមមានអលហ្វីសាដែលមានន័យថាយុបលៃឡាទុលកុនដតនោះគឺវាអាហ្វដលជាងវាប្រសើរជាង1000ខែដូច្នេះហើយជួយយើងទាំងអស់គ្នាព្យាយាមស្វាស្វែងរកយុបលៃឡាទុលកុនដតពីព្រោះថានប៊ីយ៉ាម៉ូម៉ាត់សលឡោះអាឡៃហ៊ីវ៉ាសឡាមបានមានប្រសាសន៍ថាតាហារ៉ូលៃឡាទុលកុនត្រីហ្វីលអេសរិលអលវ៉ាខីតមីនរ៉ាម៉ាដានចូលពួកអ្នកស្វាស្វែងរកយុបលៃឡាទុលកដរពីព្រោះថាយុបលៃឡាទុលកដរនេះគឺវាអាចកើតមានឡើងនៅក្នុង10យប់ចុងក្រោយនៃខែរ៉ាម៉ាដានអញ្ចឹងភាគច្រើនយុបលៃឡាទុលកដរគឺអាចកើតមានឡើងនៅ10យប់ចុងក្រោយនៃខែរ៉ាម៉ាដានដូច្នេះហើយដើម្បីយើងជួបយុបលៃឡាទុលកដរគឺមានតែការខំប្រឹងប្រែងធ្វើនៅអាម៉ាលីបដាតធ្វើនៅទង្វើល្អទេជាងយើងអរគ្នាកុំដេកចាំគេប្រាប់យើងអរគ្នាកុំដេកចាំមើលសញ្ញានៃយុបលៃឡាទុលកដរគឺដើម្បីជុបលៃឡាទុលកដរគឺយើងទាំងអស់គ្នាត្រូវអនុវត្តធ្វើខំប្រឹងប្រែងយកចិត្តដាក់ឲ្យបានខ្ពស់ដើម្បីជុបយុបលៃឡាទុលកដរពីព្រោះថានប៊ីយ៉ាម៉ូម៉ាត់សល្លោះអាឡៃវ៉ាសឡាមលោកយកចិត្តដាក់ខំប្រឹងប្រែងធ្វើអាម៉ាត់អ៊ីបដាតការគ្រប់សក្ការៈផ្សេងផ្សេងនៅក្នុង10យប់ចុងក្រោយនៃខែរ៉ាម៉ាដននេះខ្លាំងជាងពេលវេលាផ្សេងអញ្ចឹងដូចដែលអ្នកស្រីអេសះបានរាយការណ៍អានអេសះរ៉ាឌីយ៉ាឡោះអានហាកាលាត់កាណារ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាមយិស្តាហ៊ីឌូហ្វីលអេសរិលអលវ៉ាខីរម៉ាឡាយិស្តាហ៊ីឌូហ្វីហ្គ ਾਇ រីហ៊ីចុងអ្នកស្រីអេសះបាននិយាយថាមានហើយរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាមយកចិត្តទុកដាក់ខំប្រឹងប្រែងធ្វើការគោរពសក្ការៈទៅចំពោះអល់ឡោះស៊ុបហានហ៊ូវ៉ាតឡាសាងនៅទង្វើល្អនៅក្នុង10យប់ចុងក្រោយនៃខែរ៉ាម៉ាដននេះគឺខ្លាំងជាងពេលវេលាផ្សេងទាំងអស់ពីព្រោះសង្ឃឹមថានឹងជួបយុបលៃឡាទុលកដរហើយដូចយើងអស់នេះអាចបានដឹងហើយយុបលៃឡាទុលកដរគឺអាហ្វដលជាងប្រសើរជាង1000ខែហើយក៏មានហាឌីសដែលបញ្ជាក់មកពីនប៊ីយ៉ាម៉ូម៉ាត់សល្លឡោះអាឡៃវ៉ាសឡាមថាមិនកោម៉ាឡៃឡាទុលកដរីអ៊ីម៉ានានវ៉ាហ្ឌីសាបានគូហ្វីរ៉ូលហ៊ូម៉ាតកតម៉ាមីនសាំប៊ីនោះណាហើយដែលបានបញ្ឈរសម្បាសយ៉ាងសុណាត់ចំយុបលៃឡាទុលកដរនោះគឺដោយមានអ៊ីម៉ានអល់ឡោះស៊ុបហានាហ៊ូវ៉ាតអាឡាដោយចង់បានផលបុណ្យអំពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតអាឡានោះគេនឹងមកបំពេញឲ្យសម្រាប់រូបគេនៅអំពើបាបប្រការទុសាដែលគេបានធ្វើកន្លងផុតមកនេះគឺជាប្រការមួយដែលអាហ្វដលដែលមិនអាចកាត់ថ្លៃបានក៏អល់ឡោះស៊ុបហានាហ៊ូវ៉ាតអាឡាជំរុញបាបកម្មដែលបានធ្វើកន្លងផុតមកអញ្ចឹងនៅក្នុងយុបលៃឡាទុលកដរនេះ
ប្រសិនបើយើងធ្វើអ្វីក៏ដោយដែលជាអាម៉ាលីបដាត់ដែលមានលំអានមកពីនាមីមុហម្មាត់សុលឡោះអាឡៃហ៊ីវ៉ាសឡាមគេនឹងផ្ដល់ផលបុណ្យឲ្យល្អជាង1000ខែចឹងដូចដែលអានាសបានលើកឡើងថាអលអាម៉ាលហ្វីឡៃឡាទីលកតរីវស្សដកាវស្សឡាវស្សហ្សាកាអហ្វដលូមីន1000ខែចឹងអានាសបានបញ្ជាក់ថាការអនុវត្តធ្វើអាម៉ាលីបដាត់ការអនុវត្តធ្វើនៅការគោរពសក្ការៈព្រះអម្ចាស់សុបហានហ៊ុមវ៉ាតអាឡានៅក្នុងយប់ឡៃតុលកដរការសតកោណាការសតកោជារិយាការសម្បាសយ៉ាងសុណាតការហ្សាកាតហើយប្រការទាំងអស់នោះគឺវាអហ្វដលជា1000ខែអញ្ចឹងយើងអាចសួរបញ្ជាក់ឲ្យឃើញថារាល់អាម៉ាលអ៊ីបដាត់ទាំងឡាយណាដែលមានដលិតបញ្ជាក់ត្រឹមត្រូវគឺយើងធ្វើនៅចំយប់ឡៃតុលកដរនោះគឺវាល្អជា1000ខែដោយដែលអ្វីដែលអល់ឡោះសុបហានហ៊ូវ៉ាតាឡាបានបញ្ជាក់ប្រាប់នៅក្នុងពីអល់កុរអានការីមដូច្នេះជួយបងប្អូនយើងទាំងអស់គ្នាព្យាយាមនិងខំប្រឹងប្រែងធ្វើយ៉ាងណាស្វាស្វែងរកយុបអឡាតុលកដរវបិលឡៃតូហ្វិកវ៉ាលីឌីយ៉ាវ៉ាសសាឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះវ៉ាបារិកាតូ